ស oh ូមស jambra... no ្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅចំរងចម្រាសក្រៃគ្រូពេតសង្ហាបកស្រាយថាជាខ្មែរតាមតែប័ត្រលីរូបថតមួយនេះឲលពេញ TikTok បានម្នាក់ៗលើកឡើងថាក្រៃពីគ្រូពេតម្នាក់ឈ្មោះស៊ីមច័ន្ទប៉ុលលឺអាយុ29ឆ្នាំមានស្រុកកំណើតនៅភូមិចោស្រុកដូនកែវនៅខេត្តតាកែវបានបង្ហាញបទពិសោធន៍ក្នុងកម្មវិធី Cambodia Idol រដូវកាលទី4វគ្គចាច់ Audition សប្តាហ៍ទី4មកកំថាឡាយសុកស៊ីលីនជាគណៈកម្មការឡងស្ណា ហើយសំបីតែស្រីស្រីមួយចំនួនក៏ឡើងស្នាយគ្រូពេទ្យម្នាក់នេះមិនស្ទើរនោះដែរតុនតឹមនឹងមានការឡើងនិងស្រោះនោះក៏មានអ្នកមិនពេញចិត្តនិងគ្រូពេទ្យខាងលើនេះជាច្រានផងដែរដោយពុខេលើកឡើងថាគ្រូពេទ្យខាងលើនេះជាកូនកាត់វៀតណាមមានប្រពន្ធហើយអ្នកខ្លះថាជាជាដើមធ្វើឲ្យការជាការជួយជែកវិញេកពេញបណ្ដាញសង្គមឆ្លៃតបទៅនឹងការលើកឡើងនេះលោកគ្រូពេទ្យរូបសង្ហាសឹមច័ន្ទពលឺបានបញ្ជាក់នៅក្នុងការឡាយនាយប់ថ្ងៃទី31ខែឧសភាថាការក្លូនទៅ ឆ្នាំ194សូមបីតែបន្ទប់ទឹកនៅឯណាມັນដឹងស៊ូគេបែបណាផងហើយខ្លួនតើបតែចេះវៀតណាមពេលទៅដល់ទីនោះគេបង្រៀនមួយឆ្នាំលោកគ្រូពេទ្យរូបសង្ហាខាងលើបន្តថាពេលទៅរៀនពេទ្យនៅទីនោះឆ្នាំទី4និយាយទៅរស់ដាក់រស់10ដុល្លាររហូតដល់ឆ្នាំទី5ទៅនិយាយបានល្អបន្តិចស៊ឹមច័ន្ទប៉ុលលើបន្តថាខ្លួនកាត់នៅមន្ទីរពេទ្យបង្អែកខេត្តតាកែវនាថ្ងៃទី10ខែ5ឆ្នាំ1993បានមានតាជាអតីតនាយកសាលាបឋមសិក្សា តាតាកៅក្រុងមានអមម្នាក់ជាគ្រូបង្រៀនប្រវត្តិវិទ្យាមានអមម្នាក់ជាសាស្ត្រាចារ្យអក្សរសាស្ត្រខ្មែរលោកគ្រូពេតរូបសង្ហាបានបន្តថាម៉ាក់ប៉ារបស់ខ្លួននៅខេត្តតាកៅតាំងពីណេះដៃប៉ានៅស្រុកសំរោងម៉ាក់នៅស្រុកដូនកៅអញចាំងខ្លួនកាត់ម៉ោអាចដឹងថាពីមុនមានខ្សែស្រឡាយអីអត់ទេប៉ុន្តែឥឡូវខ្លួនដឹងថាកាត់ម៉ោជាសិលាចារឹកខ្មែរជាជនជាតិខ្មែរហើយខ្លួននេះជាជាតិខ្មែរពាក្យប៉ុណ្្នឹងរឿងមានគ្រូសាស្ត្រឬអត់វិញលោកគ្រូពេតបញ្ជាក់ថាខ្លួនអត់ធ្លាប់មានប្រពន្ធ អ្វីដែលអាចគេបងខុសក្នុង TikTok ឃើញកាន់ដៃក្មេងនោះសិតសឹងជាកូនអ្នកជំងឺទាំងអោះជាមួយគ្នានេះលោកគ្រូពេទ្យក៏បានបញ្ហាណៃតាមបីបញ្ជាក់អនថែមថាមានប្រពន្ធមកពីណាចំពោះរឿងមានសងសាឬអត់នោះលោកគ្រូពេទ្យបញ្ជាក់ថានៅទេពេទ្យលោកអត់ចាញ់ទេពាក្យពន់នឹងរឿងការខ្លួនចេកនោះលោកគ្រូពេទ្យបញ្ជាក់ថាខ្លួនសမ်းនឹងពេកនេះទៅហើយមុខកំពុងអញ្ចឹងហើយគេបងអាប់ទៀតនិយាយដល់ចំណុចនេះលោកគ្រូពេទ្យបញ្ជាក់ទៀតថាខ្លួនសမ်းអត់ហើយរឿងស្រីបោកបើថាស៊ូចេកមិនចេះ ចេកអត់ដឹងទេនេះចាំបញ្ជាក់ថាលោកគ្រូពេតមិនមែនចេកនោះទេព្រោះធ្លាប់ត្រូវស្រីស្រីបោកអស់ជាច្រើនដងនោះជុំវិញនឹងរឿងគេថាគ្រូពេតជាកូនកាត់នោះក៏មានអ្នកស្គាល់គ្រូពេតខាងលើប្រើប្រាស់ករណី Facebook ឈ្មោះរដ្ឋថាអុចចូលទៅខមមិនបញ្ចេញមតិច្បាស់ៗថាខ្ញុំនិងភរិយាស្គាល់ពុនលឺតាំងតែពីនៅមិនទាន់ជាស្លីខៅពុនលឺនឹងគ្រូសាគាត់ខ្មែរសុតក្រៅពីលោកគ្រូពេតបោកស្រាយរួចមកស្រាប់តែនៅព្រឹកថ្ងៃទី1ខែវិធុនាឆ្នាំ2022នេះករណី TikTok មួយឈ្មោះចាន់ឌី បានបង្ហោះរូបថតលោកគ្រូពេទ្យពាក្យអាចសនថានជាទិហេនវៀតណាមហើយដាក់ខបសិនអមដោយ스티커អស់សំឡ ույ នថាលោកគ្រូពេទ្យដាក់ឃើញបែបនេះអ្នកឡើងមណ្ណងសង្គម TikTok ចាប់អារម្មណ៍ជាខ្លាំងហើយនាំគ្នាខមមិនប្រងព្រឹកថាគិតថាប្រហែលប្រហែលតាំងពីដំបូងប៉ុន្តែមិនហ៊ាននិយាយតាមពិតអញ្ចឹងសោះមកដូចមែនតើនិយាយមិនចេញសំណងណាស់អ្នកលងនឹងពូនឹងមានខ្ញុំក្រនឃើញពីដំបូងដឹងបាត់ទៅហើយគិតដោយខ្ញុំអត់បងប្អូនឆ្លើយតបទៅនឹងមតិរីគុណនោះមានមតិ មួយចំនួនទៀតតបចំនុចលោកគ្រូបេតថាការគាត់ទៅប្រឡងនៅវៀតណាមគាត់បានប្រាប់គណៈកម្មការថាគាត់ជាជនជាតិខ្មែរតើហើយវីដេអូដែលមានរូបតាហូជីមិញនៅពីក្រែងនោះគឺថតកាលនៅប្រទេសវៀតណាមហើយនៅប្រទេសគេតាំងតើមានរូបបុគ្គលបរិសុទ្ធគេ តាំងហើយវាជារឿងធម្មតាសំខាន់គាត់មិនបានតាំងរូបនៅនៅផ្ទះគាត់នៅកល្មែឯណាចង់គាត់ធ្លាក់ឬជាប់ជារឿងរបស់គាត់ទេមិនពាក់ព័ន្ធអីជាមួយខ្ញុំទេតែក្រាន់តែខ្ញុំចង់ប្រាប់ថាអ្វីដែលខ្ញុំជឿគាត់ព្រោះក្នុងការប្រឡងនៅវៀតណាមគាត់បានប្រាប់គេថាគាត់ជាខ្មែរអានឹងខ្ញុំក៏មិនដឹងច្បាស់ដែរតែអ្វីដែលខ្ញុំដឹងគឺគាត់អះអាងថាគាត់ជាខ្មែរនៅក្នុងមុខគណៈកម្មការប៉ុន្តែមិនទៅចម្លែងអីផងឃើញខ្មែរទៅរៀនប៉ូលីសនៅវៀតណាម ពាក្យអញ្ចឹងគាត់បកស្រាយហើយពួកម៉ែជាខ្មែរនៅតាកែវគាត់ទៅរៀនពេទ្យនៅវៀតណាម8ឆ្នាំតែនៅតែមានមតិមិនអស់ចិត្តថាគាត់ជាកូនកាត់នោះករណី TikTok មួយបានខមមិនប្រាប់ថាបងចូលមើល Live គាត់ពីដើមដល់ចាប់សិនទៅកុំ weig តម្លាយត្រឹមសម្លេចបំភែកខ្ញុំមិនកាន់ជើងគាត់ទេពួកម៉ាក់ខ្ញុំនៅស្រុកជាមួយខ្ញុំគាត់ខ្មែរទេបងក្រៃ pi មានភាពចម្រងចម្រាស់បែបនេះនោះចាំមើលថាតើគ្រូពេទ្យនឹងចេញមកបកស្រាយម្ដងទៀតឬយ៉ាងណាតែការពីយុបមិញលោកគ្រូពេទ្យបែង អ្នកច្បាស់ហើយថាជាខ្មែរពីមុនខ្សែស្រឡាយពីណានោះលោកអត់ដឹងទេ